និងជុំជាទីមេត្រីជាបន្តតទៅនេះអង្គភាព Paddy Fresh News សូមជូននៅអត្ថបទចំណេះដឹងទៅទៅមួយដែលលើកតកតងទៅនឹងឋតាអនុប្រធាននាយកថាបដីអាមេរិកពនមនរុកបាឡើងជាប្រធាននាយកថាបដីមានអ្នកផ្សេងទៀតដែលឫទេដែលមានសិតបន្តវែងកាន់ដំណៃនេះដើម្បីជ្រាបកាន់តែច្បាស់ជាបន្តសូមមិនចេញអស់លោកអ្នកនាងតាមដានទេសនានិងស្ដាប់នៅក្នុងសាលំអត់ដូចតទៅនៅក្នុងរដ្ឋថាភិបាលសហរដ្ឋអាមេរិក មានការកំណត់នៅនីតិវិធីនៃការស្នងអំណាចនឹងកត្តាប៉ែករបស់ប្រធានធិបតីនៅក្នុងករណីអាសន្នដែលប្រធានធិបតីមិនអាចបំពេញភារកិច្ចបានបាត់បង់ជីវិតលាលែងពីដំណែងឬត្រូវគេបោះឆ្នោតទម្លាក់ពីអំណាចការកំណត់បែបនេះគឺជារឿងដែលចាំបាច់បំផុតមួយផងដែរដើម្បីធានាថាអាមេរិកនៅតែអាចមានមេដឹកនាំជំនាញទោះក្នុងកលតិសណាកដោត joint ទៅតាមច្បាប់ស្ដីពីការបន្តវេនប្រធានធិបតីអាមេរិកបុគ្គលដែលនៅជួរដំងគេបងអស់ប្រកាសថាគឺអនុប្រធានធិបតីក៏ប៉ុន្តែនៅក្នុងករណីដែលពេលនោះតំណែងអនុប្រធានធិបតីមិនមានអ្នកកាន់ឬក៏អនុប្រធានធិបតីកត់ស្ថិតនៅក្នុងសភាបដោយប្រធានធិបតីដែរនោះគឺมันអាចបំពេញភារកិច្ចបានបាត់បង់ជីវិតឬក៏លៀលែងពីតំណែង ដំណើរព្រឹទ្ធេធិបតីអាមេរិកត្រូវធ្លាក់ទៅដល់បុគ្គលបន្តបន្តទៀតរួមមានប្រធានសភាតំណាងរាស្ត្រប្រធានស្ដីទីប្រិសិភាគណៈដែលប្រធានប្រិសិភាគឺអនុប្រធានធិបតីនិងបណ្ដារដ្ឋមន្ត្រីនៅក្នុងជួរគណៈរដ្ឋមន្ត្រីដោយរដ្ឋមន្ត្រីកាបរតេនៅលេខរៀងទី1យ៉ាងណាក្ដីបុគ្គលនៅហួសពីអនុប្រធានធិបតីមិនអាចខ្លាយទៅជាប្រធានធិបតីតែម្ដងឡើយគឺពួកគេ រွန်តែអាចកាន់ដំណ្នៃនេះជាបណ្ដោះអាសន្នជីទូទៅបុគ្គលដែលមានឈ្មោះក្នុងបញ្ជីបន្តវេនេះពុំត្រូវអនុញ្ញាតឲ្យប្រមូលផ្ដុំគ្នានៅកន្លែងតែមួយក្នុងពេលតែមួយឡើយឧទាហរណ៍កំឡុងប្រតិការរដ្ឋវិបាលធំធំដូចជាការថ្លែងសារ state of the newien address ក្នុងការស្បាត់ជូកកាន់ដំណ្នៃរបស់ប្រធានធិបតីជាដើមនោះគឺត្រូវមានយ៉ាងហោចម្នាក់អាវត្តមានមួយវិញទៀត នៅក្នុងករណីដែលមានការវាយប្រហារធ្ងន់ធ្ងរផ្សេងៗបុគ្គលទាំងនោះសុទ្ធតែត្រូវចម្លៀសទៅកាន់ទីស្វ័តភាពភ្លាមៗជាពិសេសគឺអនុប្រធានធិបតីមកទល់ពេលនេះអํานาចនិងកតាបកិច្ចប្រធានធិបតីអាមេរិកពុំធ្លាប់ធ្លាក់ហោះពីអនុប្រធានធិបតីនោះឡើយអនុប្រធានធិបតីអាមេរិកចំនួន9នាក់ធ្លាប់ឡើងបន្តវេនជាប្រធានធិបតីតាមរបៀបនេះក្នុងនោះ8នាក់រួមមានលោកចនធីលឺ Milan Fanmo Andrew Johnson Chester A Anton Todara Restaurant Craven College Harry Estraman និង London B Johnson ក្រោយដែលប្រធានធិបតីទទួលមរណភាពឬត្រូវគេធ្វើឃាតគណៈដែលម្ដនគឺលោក Crawford ឡើងក្រោយប្រធានធិបតីលាលែងពីតំណែង